ានិយាយការពិតខ្ញុំដឹងថ្មីថ្មីបំផុតនេះទេដោយសារខ្ញុំជាប់រវល់ពេកនៅវត្តហើយបានផ្សព្វផ្សាយអំពីវត្តការផ្សាយបន្តផ្ទាល់ live អីហ្នឹងអញ្ចឹងហើយអត់បានព័ត៌មានទាំងអស់ទេតែគ្រាន់តែថាអ្វីដែលដឹងគឺនៅតែដឹងអញ្ចឹងព្រោះដឹងថាទី1អំពីបញ្ហាដោះស្រាយរឿងព្រំដែននៅស្ទឹងត្រែងហើយយើងឃើញហើយគឺប្រភពព័ត៌មានជាច្រើននៅតាម Facebook មានព័ត៌មានខ្លះมันពិតព័ត៌មានខ្លះពិតព័ត៌មានខ្លះក៏ជាការឃោសនានយោបាយក៏អាចថាបានគឺគេលើកឡើងអំពីទฤษฎีនៃកលល្បិចបាទទฤษฎีនៃកលល្បិចក្នុងនោះគេមានការសង្ស័យច្រើនណាស់ថារឿងបញ្ហាព្រំដែននេះគឺជាការ set up បាទជារឿងក៏បង្កើតឡើងដើម្បីធ្វើលើកប្រជាប្រិយភាពរបស់លោកហ៊ុនសែនដែរក្នុងនោះប្រទេសលាវក៏ដូចជាប្រទេសខ្មែរយើងហើយគឺថាមានចំណងសាមគ្គីភាពជិតស្និទ្ធជាមួយនឹងប្រទេសវៀតណាមអញ្ចឹងហើយគេអាច set up រឿងនេះជារឿងយករឿងយោធាដើម្បីធ្វើជារឿងនយោបាយនយោបាយប្រជាប្រិយភាពអាហ្នឹងគឺជាព័ត៌មានដែលភាគច្រើននៅក្នុង Facebook គេវិភាគអញ្ចឹងខ្ញុំបានមើលអញ្ចឹងបាទហើយចុះចំពោះយោបល់ខ្ញុំគិតថាវាមានទស្សនវិជ្ជាមួយទៀតបាទមានទស្សនវិជ្ជាមួយទៀតគឺអាចជារឿងនេះវាមានការពិតដែរមិនអត់ទេគឺថាធម្មតាទេក្នុងការដោះស្រាយបញ្ហាព្រំដែនវាតែងតែមានចំណុចក្តៅវាមានចំណុចគឺថាវិវាទធ្ងន់ធ្ងរហើយមានចំណុចខ្លះដែរដោះស្រាយមិនបានរហូតដល់ប្រើប្រាស់កម្លាំងយោធាអញ្ចឹងនៅត្រង់ចំណុចនៃអូតាឡៃក៏ដូចជាអូអាឡៃក្នុងអូតាងៅដែលចំណុចព្រំដែនដែលប្រទេសលាវបញ្ជូនកងទ័ពមកនោះគឺត្រង់ចំណុចនេះខ្ញុំឃើញថាវាស្រួលបំផុតក្នុងការដោះស្រាយព្រំដែនបើសិនសម័យអាណានិគមនិយមបារាំងបានកំណត់យកបាទចរន្តហូរនៃទន្លេសេកុងធ្វើទៅជាព្រំដែនធម្មជាតិតែម្ដងបាទព្រំដែនធម្មជាតិអញ្ចឹងវាស្រួលណាស់ខាងជើងទន្លេគឺលាវខាងត្បូងទន្លេគឺខ្មែរអញ្ចឹងបើសិនជាលាវបញ្ជូនទាហានមកខាងត្បូងទន្លេហើយដើម្បីកាន់កាប់អាហ្នឹងវាច្បាស់ហើយគឺកាន់កាប់ដីខ្មែរហើយបាទកាន់កាប់ដីខ្មែរហើយហើយអញ្ចឹងហើយអត់មានអីពិបាកក្នុងការពន្យល់ទេក៏ប៉ុន្តែអ្វីដែលខ្ញុំវាហួសចិត្តនៅត្រង់ថានេះពាក្យរបស់លោកហ៊ុនសែនគាត់និយាយមកគាត់ថាមានទាហានលាវប្រហែល30នាក់បាទហើយរួចហើយបើនិយាយពីបត្រីក៏ប្រើពាក្យបត្រីហ្មងថាពេលព្រឹកហ្នឹងឃើញតែ5 6នាក់អញ្ចឹងមិនន័យថាទាហានដែលឆ្លងទន្លេមកមានតែ30នាក់អញ្ចឹងយើងដឹងហើយទាហានវាត្រូវការផ្គត់ផ្គង់អង្គសម្ភារៈអាវុធយុទ្ធភ័ណ្ឌអញ្ចឹងដឹកពីលាវពីខាងជើងមកចុះទន្លេមកខាងត្បូងដើម្បីដឹកមកខាងដីរបស់ខ្មែរឧទាហរណ៍ថារឿងនឹងប៉ិតទៅចុះអញ្ចឹងយើងឃើញថាលាវនៅឈរកាន់កាប់តែ30នាក់ហើយខ្មែរយើងបញ្ជូនទៅហាន5000បញ្ជូនកងរថក្រោះកងកំភ្លើងធំកំភ្លើងអីសម្បើមទៅសួរថាវាតលរយៈភាពអត់វាអត់តលរយៈភាពសោះទី1អញ្ចេះតំបន់នឹងព្រៃមែនតើសំបីតែមនុស្សទៅក៏ពិបាកដែរខាងខ្មែរយើងបើខាងលាវយើងមើលតាម Google គឺថាខាងលាវគេមានភូមិសាស្ត្រប្រជាជនគេរស់នៅតាមព្រំដែនដើម្បីគេការពារព្រំដែនមានផ្លូវតាមព្រំដែនទៀតតែខ្មែរយើងគឺតាមព្រៃសុទ្ធហ្មងកន្លែងហ្នឹង
ញ្ចឹងហើយយករថក្រោះមកគ្មានប្រយោជន៍អីទាំងអស់នៅក្នុងតំបន់ហ្នឹងច្បាស់ជា 100% រថយន្តដឹកតាហានក៏គ្មានប្រយោជន៍ដែរមានតែតាហានថ្មើរជើងឯងអញ្ចឹងការប្រើប្រាស់កំភ្លើកម្លាំងដើម្បីដោះស្រាយនៅទីនេះតាមពិត30អ្នកអញ្ចឹងអត់ចាំបាច់តាហានដល់5000អ្នកទេបាទហើយខ្ញុំសួរទៅអ្នកយុទ្ធសាស្ត្រយោធាម្នាក់លោក Samuel សម្រាប់នៅ Fresno គាត់ថាបើស្ម័គ្រចិត្តឲ្យគាត់ដឹកតាហានតែមួយបាត់តយ៉ងទេបាទបាទមួយបាត់តយ៉ងឬក៏ពីរបាត់តយ៉ងហ្នឹងទៅពាត់បាទទៅពាត់កន្លែងហ្នឹងហើយយកហៅថានាវា2 3គ្រឿងអានាវាដែលគេគម្រាមគណៈបកសង្គមជាតិដែលជិះកាត់ទន្លេនៅពេលដែលគេហុំព័ទ្ធគណៈបកសង្គមជាតិនៅខាងក្រោយគណៈបកនោះដែលមានកំភ្លើងឌូសេតឌូអេពីលើហ្នឹងយកនាវាហ្នឹងល្បាតតែ2 3តាមចំណុចហៅថាដកទឹកទេគឺថាទៅហាន30នាក់ហ្នឹងគឺថាដាក់ស្បៀងបាត់ហើយបាទដាក់ស្បៀងហើយអាវុធក៏គ្មានកម្លាំងជំនួយក៏គ្មានកាត់ផ្ដាច់តែ3ថ្ងៃ3 5ថ្ងៃគឺថាពួកនឹងដាក់អាវុធចាប់យកទាំងអស់ហើយចាប់យកក៏មិនធ្វើទោសអីទេគឺថាបញ្ជូនទៅឲ្យលាវវិញបាទអញ្ចឹងហើយអត់ចាំបាច់អីប្រើប្រាស់ហៅថាមហាអំណាចប្រើប្រាស់រហូតដល់គេថាកម្លាំងថាអក្សិណាអីណាផ្កាយមាស5អីណាគាត់គឺថារហូតដល់ទៅស្រុកលាវដើម្បីដោះស្រាយទោះជាដោះស្រាយដោយសន្តិវិធីជាការល្អណាស់ព្រោះតែការដោះស្រាយដោយសន្តិវិធីនៅចំណិតដែលហៅថាក្តៅក្តៅធំធំដែលថាវិវាទព្រំដែនខ្លាំងខ្លាដូចនៅប្រាសាទព្រះវិហារនៅអីអានឹងវាបញ្ជូនមេតបធំមេតបកំពូលទៅតែបើដោះស្រាយល្មមល្មមរឿងវិវាទកប៉ិកកប៉ុកប៉ុណ្ណឹងធម្មធំពាត់ហើយយើងឃើញខាងយើងគឺខាងដីយើងងាយស្រួលណាស់ដាក់ទៅហានហើយប្រើតែកងពិសេសបាទកងពិសេសឬក៏តបប្រៃទៅហុំព័ទ្ធគឺថាទៅហាន30អ្នកហ្នឹងដាច់ស្បៀងហើយច្បាស់ជាដាក់អាវុធទាំងអស់មកអញ្ចឹងហើយខ្ញុំយល់ព្រមតាមយោបល់របស់លោក Samuel សម្រាប់នៅ Fresno គាត់និយាយនេះត្រឹមត្រូវគឺថាអារឿងយកវាយសម្ោចអត់ចាំបាច់យឹតលីពថៅទៅវាយទេវាយលីពថៅវាយសម្ោចវាយហើយសម្ោចនឹងងាប់មែនប៉ុន្តែតែនឹងខ្ទេចអស់បាទតែនឹងខ្ទេចអស់ឬក៏លីកបិតប៉ាំងតោទៅវាយសម្ោចហ្នឹងបាទខ្ទេចអស់អត់ចាំបាច់គេសម្ោចហ្នឹងញឹកតាំងតិចក៏ទៅដែរប៉ុន្តែចាំបាច់ទេរឿងព្រំដែនដោះស្រាយដោយសន្តិវិធីជាការល្អណាស់អញ្ចឹងហើយទោះបីជារឿងហ្នឹងជារឿងគេថាកលល្បិចឬក៏រឿងហ្នឹងជារឿងពិតទោះយ៉ាងណាក៏ខ្ញុំសូមគ្រប់គ្រងចិនិចចំពោះការដោះស្រាយដោយសន្តិវិធីពីព្រោះប្រទេសយើងជាមួយនឹងប្រទេសលាវគឺជាប្រទេសដែលភូមិផងរបងជាមួយគ្នាជាមួយប្រទេសវៀតណាមជាមួយប្រទេសថៃអញ្ចឹងដែរយើងមិនអាចតិចប្រើប្រាស់កម្លាំងយោធាដើម្បីធ្វើកិច្ចការហៅថាប្រើហិង្សាជាមួយគ្នាទេពីព្រោះបើយើងសម្លាប់គេក៏ចេះសម្លាប់យើងដែរអញ្ចឹងហើយវានឹងនាំឲ្យមានគំនុំសួរពូជជាមួយគ្នាបាទអញ្ចឹងវិធីសាស្ត្រយ៉ាងណាឲ្យតែដោះស្រាយដោយសន្តិវិធីក៏ខ្ញុំគ្រប់គ្រងអញ្ចឹងហើយខ្ញុំឃើញលិខិតគេគ្រប់គ្រងលោកហ៊ុនសែនដោះស្រាយដោយសន្តិវិធីក៏ខ្ញុំអបអសាទរផងដែរពីព្រោះថាយ៉ាងណាក៏ដោយការដោះស្រាយដោយសន្តិវិធីវាល្អជាងការដោះស្រាយដោយភ្លើងសង្គ្រាមបាទអញ្ចឹងចំណុចចុងក្រោយគេសួរថាតើហេតុអ្វីលោកស៊ុនសេរីរដ្ឋាគេចាប់នៅពេលនេះតើស៊ុនសេរីរដ្ឋាជាមនុស្សរបស់ហ៊ុនសែនដែរឬអត់អារឿងនេះខ្ញុំมันមានប្រភពព័ត៌មានពិតច្រើនទេបាទអត់មានច្រើនទេ
គាត់ថាអឺបែងនយោបាយហ៊ុនសែនពេលណាអស់តម្លៃប្រើប្រាស់ហើយមានឱកាសគឺបញ្ចប់តែម្ដងយើងឃើញជាក់ស្ដែងដោយលោកញឹកមិនឆៃអញ្ចឹងបាទនៅមានតម្លៃប្រើប្រាស់ក្នុងនយោបាយដែលគ្រប់គ្រងរដ្ឋាភិបាលគឺលោកហ៊ុនសែនទូបីរឿងគ្រឿងញៀននឹងកើតឡើងតាំងពី7ឆ្នាំហើយ10ឆ្នាំមុនហើយរឿងនឹងល្បីណាស់កាលនឹងល្បីចាប់មនុស្សច្រើនណាស់ហើយមានពាក់ព័ន្ធជាក់ស្ដែងណាស់អាកសែតគប់កសែតថាពាក់ព័ន្ធជាមួយនឹងលោកញឹកបញ្ឆៃប៉ុន្តែគាត់អត់ចាប់វិធានការទេក៏ប៉ុន្តែថ្ងៃមួយគាត់ត្រូវការប្រើប្រាស់ការចាប់ខ្លួនដើម្បីគម្រាមកំហែងក៏ដល់អ្នកដតីគុំឲ្យទប់ស្កាត់គុំឲ្យរត់ទៅចុះចូលជាមួយនឹងគណៈបកសង្គ្រោះជាតិអញ្ចឹងគាត់ប្រើកម្លាំងឲ្យយកសាច់រឿងតាំងពី10ឆ្នាំមកដើម្បីដោះស្រាយសភាពការយ៉ាងណាមិញរឿងលោកស៊ុនសេរីរដ្ឋាក៏មិនខុសគ្នាដែរគឺលោកស៊ុនសេរីរដ្ឋាមុននឹងមកគឺគាត់មកពីអាមេរិកនេះគាត់មានសាលក្រមមួយហើយគាត់មិនអាចចូលសុកបានតែចូលគេចាប់ហើយក៏ប៉ុន្តែហេតុអ្វីកាលនោះហ៊ុនសែនលើកលែងទោសពីព្រោះហ៊ុនសែនត្រូវការមុនបោះឆ្នោតក្រមពក្សាឃុំសង្កាត់នឹងត្រូវការឲ្យមានគណៈបកតូចតូចជាច្រើនដើម្បីបំបែកសម្លេងចេញពីគណៈបកសង្គ្រោះជាតិចឹងហើយការលើកលែងទោសជាបន្តដល់លោកស៊ុនសេរីរដ្ឋាដែលជាប្រធានគណៈបកអំណាចខ្មែរនោះចូលមកក្នុងប្រទេសគឺដើម្បីធ្វើការបំបែកសម្លេងនឹងឯងក៏ប៉ុន្តែឥទ្ធិពលក៏ដូចជាប្រជាប្រិយភាពរបស់លោកស៊ុនសេរីរដ្ឋាចំពោះប្រជាពលរដ្ឋខ្មែរគឺទាបណាស់តាមរយៈជាក់ស្ដែងគឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះគណៈបករបស់គាត់ស្ទើរថាមិនមានសម្លេងគ្រប់គ្រងតតែសោះបើប្រៀបធៀបទូទាំងប្រទេសបាទហើយអត់មានបានមួយកៅអីមួយជាងម៉ាណាក្រុមប្រឹក្សាណាទេចឹងនិយាយពីតម្លៃប្រើប្រាស់លោកស៊ុនសេរីរដ្ឋាគឺគាត់ខ្លាចទៅជា0ហើយ0ហើយចឹងក្នុងកែវភ្នែករបស់លោកហ៊ុនសែនស៊ុនសេរីរដ្ឋាគ្មានតម្លៃអ្វីតទៅទៀតទេមានតែសល់គឺគំនុំចាស់ដែលលោកស៊ុនសេរីរដ្ឋាធ្លាប់ថ្កោលទោសគាត់វាយប្រហារលើលោកហ៊ុនសែនខ្លាំងខ្លាំងណាឬក៏ដូចជាវាយប្រហារគាត់ថាស្ថាប័នដតីមួយចំនួនណានោះដែរណារហូតដល់គេថាមានប៉ះពាល់ដល់ស្ថាប័នព្រះមហាក្សត្រអញ្ចឹងនៅពេលដែលខ្លួនមនុស្សនឹងអស់តម្លៃប្រើប្រាស់ក្នុងផ្នែកនយោបាយគួបផ្សំជាមួយនឹងមានកំហុសថ្មីបាទកំហុសថ្មីគឺគាត់ថ្លែងការអំពីនិយាយថាមានមេតបចោលឬក៏ស្អីអញ្ចឹងគឺជាការប្រមាថមួយអញ្ចឹងចង់មិនចង់គេយករឿងហ្នឹងបូកផ្សំជាមួយនឹងគំនុំចាស់ដើម្បីចាត់ការគាត់តែម្ដងអញ្ចឹងភាសាគេកុំនេះគេហៅថាទុកមិនចំណេញដកចេញមិនខាតតែទុកមិនចំណេញតែហ៊ុនសែនដកចេញគឺចំណេញអត់ខាតទេចំណេញដកចេញមិនចំណេញគឺចាប់ស៊ុំសេរីរដ្ឋាមួយជំរុញសម្ពាធនៃការគេហៅថាគម្រាមកំហែងទៅដល់អ្នកដែលប្រឆាំងគាត់នឹងកាន់តែធ្ងន់ទៀតទីមុនគឺទុំចាប់ញឹកប៊ុនឆៃដែលជាបរោះខ្លាំងជាមនីឧត្តមសេនីយ៍ផ្កាយមាស4អតីតឧបនាយករដ្ឋមន្ត្រីអតីតប្រមុខរដ្ឋស្ដីទីឥឡូវនេះចាប់ស៊ុំសេរីរដ្ឋាប្រធានគណៈបកមួយទៀតអញ្ចឹងចង់មិនចង់គឺជាទួនអញ្ចឹងជាការជំរុញកៅថាអនុភាពមកអនុភាពនៃការប្រើប្រាស់កម្លាំងរបស់លោកហ៊ុនសែនហើយយើងឃើញហើយសំបីតែក្នុងការបញ្ជូនទៅហ៊ានទៅសមរភូមិមុខនៅពេលដែលបញ្ហារឿងព្រំដែនមួយឡាវនេះគេថតអំពីរថក្រោះរថពាសដែករថកៅថាកំភ្លើងធំកំភ្លើង BM អីហ្នឹងគឺជាការបង្ហាញកម្លាំងបាទ
បង្ហាញកម្លាំងបញ្ជាក់ជាមួយនឹងប្រជាពលរដ្ឋខ្មែរថាហ៊ុនសែនគឺមានកងយោធា backup អញ្ចឹងឥឡូវនេះលោកស៊ូនសេរីរដ្ឋាគាត់ដើរដល់ចំណុចខ្វែងនៃជីវិតគាត់ហើយគឺគាត់អស់តម្លៃនយោបាយក្នុងពេលហ្នឹងគាត់នៅសល់គំនុំនយោបាយច្រើនណាស់អញ្ចឹងហើយម៉ោងនេះគេបូកសរុបតែម្ដងក្នុងការថាចង់គំនុំមួយគាត់ក៏ដូចជាកាត់ក្តីគាត់បាទប្រហែលហើយយើងឃើញហើយសិតដល់ពីនីវឲ្យតលាការការអំពីនីវនេះវាសឹងថាកាគៀបសង្កត់មួយគាត់ថាបានដែរទៅលើប្រព័ន្ធតលាការធ្វើឲ្យតលាការនេះមិនអាចបង្អង់ទេក្នុងការកាត់ក្តីលោកស៊ុនសេរីរដ្ឋាប្រហែលជាមានទុកធ្ងន់ធ្ងរហើយមែនទៅពីព្រោះថាមានសម្ពាធសម្បើមណាស់ជាពិសេសគឺសម្ពាធមកពីយោធាក៏ប៉ុន្តែចំណុចមួយដែលខ្ញុំដាច់ខាតប្រឆាំងគឺសម្ពាធយោធាចេញពីមាត់របស់លោកគុនគីមតែម្ដងនាយឧត្តមសេនីយ៍គុនគីមនាយឧត្តមសេនីយ៍គុនគីមគាត់និយាយមិនសូវប្រើភាសាការទូតដូចមេតបដតីមេតបដតីគាត់គេជំទាស់គេមានការឈឺចាប់រឿងការប្រមាថយោធាគេប្រើភាសាថ្លៃថ្នូរភាសាការទូតភាសាត្រឹមត្រូវមេតបដូចថាលោកសៅសុខាឬអីផ្សេងផ្សេងឯណាមេតបមេបញ្ជាការតាមកងអាកាសកងអីគេមាននិយាយកងតបជើងគោកជើងទឹកអីហ្នឹងគេមាននិយាយយុទ្ធភូមិភៀននានាគេប្រើភាសាថ្លៃថ្នូរសំរុំតែលោកគុនគីមគាត់ប្រើភាសាណាសំណាងណាស់ដែលប៉ូលីសគេចាប់លោកស៊ុនសេរីរដ្ឋាផ្ទាល់គុំអីពួកទាហានយើងខ្ញុំធ្វើស៊ីសាច់ក៏ប្រើពាក្យធ្វើស៊ីសាច់មានន័យថាម៉េចស៊ីសាច់មនុស្សអញ្ចឹងបើស៊ីសាច់មនុស្សវាដោយពាក្យរបស់លោកហុងលីមគាត់លើកឡើងថាជាពួកដែលរឆានហើយពីព្រោះមានសៀរឆានបានស៊ីសាច់មនុស្សពីព្រោះធ្វើស៊ីសាច់អញ្ចឹងភាសានេះសាហាវណាស់ភាសានេះចង់មិនចង់វារំលឹកសម័យប៉ុលពតបាទសម័យប៉ុលពតខ្មែរក្រហមបាទភាសាប្រើគល់ឫស្សីភាសាធ្វើស៊ីសាច់សិតតែភាសាសាហាវហើយចេញពីមាត់មេបញ្ជាការកម្ពុជារបស់យោធាទៀតអញ្ចឹងខ្ញុំលោកគុនគីមគុំចូលរួមសំដែងកំហឹងដោយប្រើប្រាស់ភាសាប្រៃផ្សាយពេកបាទពីព្រោះថាលោកត្រូវតែយល់ថាបើគេមានទោសឬមិនមានទោសអានឹងស្ថាប័នតុលាការជាអ្នកចាត់ការទៅតាមផ្លូវច្បាប់ទៅតាមយុត្តិធម៌តែទោះយ៉ាងណាមនុស្សនៅតែមានសក្តីថ្លៃថ្នូរនៅតែមានត្រូវថាសិទ្ធិរបស់ជាមនុស្សបាទសិទ្ធិជាមនុស្សអញ្ចឹងបើថាធ្វើស៊ីសាច់មានន័យថាវាយសម្លាប់ឬក៏យ៉ាងម៉េចអញ្ចឹងលោកគុនគីមអត់មានសិទ្ធិបាទក្នុងការប្រើប្រាស់ភាសាប្រៃផ្សាយទាំងអស់នឹងទៅលើប្រជាពលរដ្ឋខ្មែរទេជាពិសេសគំនាមគាត់ជាមេដឹកនាំកងទ័ពដែលមានមនុស្សរាប់ម៉ឺនរាប់សែនអ្នកផងនោះអានឹងហើយវាអាចផ្ញើសារមួយអាក្រក់ណាស់ហើយវាប៉ះពាល់កិត្តិយសនុភាពកិត្តិយសរបស់កងទ័ពហើយបើភាសានឹងបរទេសគេយកមកដើម្បីគេផ្សព្វផ្សាយគេថាមេទ័ពខ្មែរចង់ស៊ីសាច់មនុស្សអានឹងធ្វើមិនទៅពីព្រោះស៊ីសាច់វាមិនដែលស៊ីសាច់ខ្លាសាច់អីទេបងសុនរៃថាជាមនុស្សអញ្ចឹងធ្វើស៊ីសាច់មានន័យថាធ្វើស៊ីសាច់មនុស្សអញ្ចឹងលោកគុនគីមត្រូវតែសុំទោសហើយដកពាក្យនឹងចេញបាទគាត់មានកំហឹងរឿងគេប្រមាថកងទ័ពជារឿងមួយតែរឿងមួយទៀតគាត់អត់មានសិទ្ធិប្រមាថគេរបៀបអញ្ចឹងទេប្រមាថអាយុជីវិតគេរបៀបហ្នឹងទេចូលឧទាហរណ៍បើប៉ូលីសអត់ចាប់អញ្ចឹងមានន័យថាគាត់ត្រូវតែសម្លាប់លោកសុនរៃរដ្ឋាស៊ីសាច់លោកសេរីរដ្ឋាឬយ៉ាងណាអញ្ចឹងហើយខ្មែរយើងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យកំហឹងនឹងខ្លាយទៅជា
រឿងប្រៃផ្សៃរឿងដែលវាមិនគួរកើតឡើងបាទអញ្ចឹងសូមអរគុណនិងសូមគោរពជំរាបលាបាទបាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈខ្ញុំទើបតាមមកធ្វើការបាទហើយបានបើក Facebook ឃើញពីការខាត់ខ្លួនរបស់ក្រសួងមានសមត្ថកិច្ចទៅលើលោកសួនសរិរដ្ឋាដែលជាប្រធានគណៈបកអំណាចពលរដ្ឋខ្មែរបាទយើងឃើញព្រឹត្តិការណ៍ចម្លែកជាច្រើនហើយការចាប់លោកសួនសរិរដ្ឋាគឺជាការរំលោភមួយដែលខ្ញុំយល់ឃើញថាពុំសមរម្យទាល់តែសោះក៏ប៉ុន្តែយើងធ្លាប់ឮសម្ដីលោកហ៊ុនសែនបាននិយាយរួចហើយអំពីលោកសួនសរិទ្ធាបើចាប់មិនបានលោកនឹងថ្វាយបង្គំឥឡូវនេះដោយសារលោកថ្វាយបង្គំយូរមកហើយឥឡូវលោកបានឈប់ថ្វាយបង្គំលោកសួនសរិទ្ធាបើសិនជាលោកហ៊ុនសែនមានបំណងក្នុងអក្រក់ណាមួយដើម្បីបំផ្លាញគណៈបកផ្សេងផ្សេងដែលលោកហ៊ុនសែនលែងត្រូវការនោះសំណុំរឿងកាលពី10ឆ្នាំមុនរបស់លោកសួនសរិទ្ធានឹងត្រូវតឡាកាអាយ៉ងហ៊ុនសែនលើកឡើងដោយលោកញឹកបញ្ឆៃដែរក៏ប៉ុន្តែខ្ញុំជឿជាក់ថាលោកសួនសរិទ្ធាជាមនុស្សពូកែមួយរូបណាប្រកបជាបានរួចពីសំណាញ់នៃមាត់ខ្លាហ៊ុនសែនជាពំខានដូច្នេះហើយទាំងនេះសមកជឿសបញ្ជាក់ឲ្យឃើញថាអ្នកនយោបាយខ្មែរដែលនៅក្មេងខ្ចីនឹងយុទ្ធសាស្ត្រនៅពេលដែលធ្វើនយោបាយនាំគ្នាហក់ចេញពីនាវាចម្បាំងសង្គ្រោះជាតិទៅជិះទូកថ្នោតដើម្បីធ្វើការប្រយុទ្ធឬក៏ធ្វើការអ្វីមួយដើម្បីប្រជែងជាមួយពួកកុម្មុយនីសជាពិសេសលោកហ៊ុនសែនដែលជាអតីតខ្មែរក្រហមដ៏ខូខើជាអតីតឃាតករដែលសម្លាប់អ្នក17មេសាឆ្នាំ1975ហើយនៅក្រោមផែនការរបស់យួនដូច្នេះការចាប់លោកសួនសរិទ្ធាបញ្ជាក់ឲ្យឃើញថារដ្ឋាភិបាលលហ៊ុនសែនបានរំលោភសិទ្ធិមនុស្សរំលោភលទ្ធិប្រជាធិបតេយ្យដែលខ្ញុំសូមបញ្ជាក់ចំពោះអ្នកគាំទ្រនៃគណៈបកប្រជាជនទាំងអស់ថាដរាបណាលហ៊ុនសែនឃ្លាតចាកអំពីលទ្ធិប្រជាធិបតេយ្យពុំគោរពនៅសិទ្ធិមនុស្សតាមអនុសារណៈដែលរដ្ឋាភិបាលលហ៊ុនសែនបានចុះហត្ថលេខាកាលកន្លងមកនោះទេលហ៊ុនសែនប្រកាសជាមិនអាចជៀសផុតអំពីសំណុំរឿងនៃការចោទប្រកាន់នៃតុលាការអន្តរជាតិនោះទេដូច្នេះហើយអ្វីក៏ដោយខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនខ្មែរទាំងអស់គ្រប់និន្នាការនយោបាយប្រសិនបើយើងធ្វើអ្វីមួយឲ្យតម្លៃឬក៏ឲ្យអំណាចទៅលើបុគ្គលដោយការចំនួនពលពតដែលអំណាចបុគ្គលមានតែមួយក្រុមពលពតអៀងសេរីនួនជាខៀវសំផននោះដែលនៅទីបំផុតធ្វើឲ្យប្រទេសកម្ពុជាបានជួបនៅលានពិឃាតមួយដ៏ខ្លោចផ្សាដែលនៅទីនៅលទ្ធផលចុងក្រោយខ្មែររាប់លានអ្នកបានស្លាប់ហើយគេតម្លាក់កំហុសលើតែពលពតមួយគត់ដូច្នេះហើយឥឡូវនេះលហ៊ុនសែនកំពុងតែបន្តវិញពីរបៀបរបបពួកខ្មែរក្រហមពលពតអៀងសេរីខៀវសំផនដែលអ្វីលោកបានចាត់ចែងតែម្នាក់ឯងដូចជាបញ្ហាទឹកដីបញ្ហាព្រំដែនបញ្ហាអ្វីៗទាំងអស់លហ៊ុនសែនបានធ្វើគ្រប់ទាំងអស់
ជាបច្ច័យមួយនិងហេតុផលមួយដែលនឹងផ្ដល់ផលវិបាកយ៉ាងខ្លាំងចំពោះប្រជាពលរដ្ឋខ្មែររាប់លានអ្នកដូច្នេះហើយខ្ញុំក្រាន់តែសូមមានយោបល់យ៉ាងខ្លីថាប្រសិនបើលោកហ៊ុនសែនឃ្លាតចាកពីលទ្ធិប្រជាធិបតេយ្យពីសិទ្ធិមនុស្សរំលោភសិទ្ធិមនុស្សហើយលោកហ៊ុនសែននៅតែធ្វើអ្វីមួយតាមតែការយល់ឃើញរបស់លោកនោះនៅទីបំផុតវិនិច្ឆ័យកម្មនឹងជួបនឹងកើតមានឡើងដោយពលពតដូច្នេះហើយបញ្ហាដែលលោកហ៊ុនសែនបានធ្វើការប្រើតុលាការក្នុងការដាក់ឃុំបងប្អូនខ្មែរស្នេហាជាតិទាំងអស់នោះជាទង្វើដ៏អាក្រក់បំផុតហើយចំពោះសង្គ្រាមរបស់លោកហ៊ុនសែនដែលនឹងប្រកាសថានឹងធ្វើចំពោះកងទ័ពលាវដែលនៅទីបំផុតបានធ្វើការចរចានោះគឺជាឆាកល្ខោនមួយដែលពុំល្អមើលទាល់តែសោះដែលខ្ញុំជឿជាក់ថាទៅអនាគតបញ្ហាសង្គ្រាមជាមួយលាវជាមួយនឹងសៀមនឹងចោតមានឡើងមុនពេលបោះឆ្នោតឆ្នាំ2018នេះបាទអ្វីដែលលោកហ៊ុនសែនធ្វើនោះគឺនឹងធ្វើឲ្យវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីវិញនឹងកាត់មានឡើងឥឡូវនេះលោកហ៊ុនសែនកំពុងតែមានអំណាចលោកហ៊ុនសែនកំពុងតែពលនៅអំណាចនៅអ្វីអ្វីទាំងអស់ដែលលោកកំពុងធ្វើដែលលោកហ៊ុនសែនយល់ថាលោកធ្វើត្រូវតែនៅទីបំផុតរឿងប្រទេសជាតិនរណាក៏ដោយឲ្យតែយកមកធ្វើដល់ខ្លួនឯងឲ្យតែប្រើអំណាចផ្ដាច់ការប្រើអំណាចដកកខ្វក់នឹងទុច្ចរិតនោះនៅទីបំផុតនឹងត្រូវបរាជ័យបាទសូមអរគុណសូមជម្រាបលា
ដាយើងរឹងរឿងអង្គកាន់កាន់ដោយជាយើងសាមគ្គីសាវវដាយើងរឹងរឿងអង្គកាន់កាន់ដោយជាយើងសាមគ្គីកុំមើលមកនាំគ្នាយើងត្រូវកាពីពុយពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី